iPhone 13បានចូលមកជាមួយនឹង memory 128GB និងមាន3ពណ៌សម្រាប់បងជ្រើសផងដែរមានពណ៌ខៀវពណ៌សនិងពណ៌ឈូកជាប្រភេទ iPhone ដែលពេញនិយមនឹងការគ្រប់គ្រងនិងលក់ដាច់ជាខ្លាំងនិងជាស៊េរីមួយដែលទាន់សម័យធានាទាំងគុណភាពនិងតម្លៃល្អជូនសម្រាប់ memory 128GB លក់ជូនត្រឹមតែ$430តែប៉ុណ្ណោះបងបានជាមួយនឹងប្រភេទ iPhone មួយទឹកសនុំស៊ីនស្អាតការ៉ាត A គឺគ្មានកលៈថាស្នាមធ្លាក់ឬក៏កូតក្បត់ទេចំពោះមួយដែលត្រូវការជាមួយនឹង iPhone 13អាចធ្វើការសាកសួរបានតម្លៃល្អនិងមានតម្លៃប្រម៉ូសិនជូនមួយយកទៅប្រើប្រាស់ផងដែរពួកបងដែលស្ទើរថាវិការបងមានទូរស័ព្ទចាស់តែចង់វៃដូអាចជួយមកវៃដូស៊េរីបានចំពោះទីតាំងហាងនៅផ្លូវកម្មជាក្រុមចេញពីស្ពានកំពង់មករាស្តុកទឹកល្អទី1ខាងឆ្វេងដៃទៅមុខហាងនំភីសាខំផានីបាទ